ញពីក្នុងរូបសាច់ផងហើយចុះប្រមាភៀននេះសំណាស់ចុះចុះតើបង្ហាញហើយរៀបបងអើយបង្ហាញរៀបបងធ្វើឲ្យរៀបបងហើយអត់ចាប់ចិត្តផងហើយចុះទៀតផងក្រមាពៀននេះសំណាស់ជើងចុះពាក់កងអើយតើបង្ហាញអើយរៀបបងអើយហើយរៀបបងធ្វើឲ្យរៀបបងហើយអោចាប់ចិត្តណែអូនអើយបងអើយអោចាប់ចិត្តអើយចុះសំរិទ្ធណាជាងបាយអូលីពណ៌អើយប្រណិតទេនៅក្នុងអើយវាសំរិទ្ធណាអើយវាសំរិទ្ធណាដាក់ពើចុះកលយ៉ាអូនអើយអូមើលអើយចុះកលយានបាទកូនកលាស់លើកផ្កាស្លាឡើងបាទកូនកំមុំត្រដៃជូនមកម៉ាក់ប៉ាម៉ាក់ប៉ាទទួលប្រទានពរជ័យឲ្យកូនផងទៀតបាទញញឹមចាំម៉ាក់ប៉ាញញឹមមករកម៉ាក់ប៉ាម៉ាក់ប៉ាទទួលដាក់លើផ្លូវសិនដាក់លើផ្លូវសិនលើកដៃសំពះឡើងទៀតញញឹមថ្វាយបង្គំ3ដងទៀតបាទកូនកលាស់កូនកំមុំបាទញញឹមចាំយាយតាម៉ាកងលោកមេបាខាងស្រីអោនគោរពស្មើគ្នាអាងាកឆ្វេងពិសាស្លាទេវតាលោកអើយជ័យ
ៃបង្គំគាត់3ដងទៀតបាទគោរពបងប្អូនលោកមេបាខាងប្រុសអោនគោរពបាទខាងនេះទៀតបាទអរគុណបែបិច្ឆិតរកគ្នាមកប៉ាខិតក្រោយតិចទៀតអូនប្រុសអីទាំងអរគុណស្រីសុំបានជោគជ័យស្រីមាំងគួរអើយតបាវាជ័យយោសកហើលៀបហូសទ្ធីសាធុមានជ័យសូមជ័យជោគសិរីសុស្ដីចម្រុងចម្រើនលៀបសក្ការៈបុណ្យសាហេងហេងទាំងឡាយកើតកើនចម្រើនជូនប្រមេត្តាប្របិតាទាំង4ជាពិសេសនោះកូនប្រុសស្រីសមីខ្លួនទាំង2បងប្អូនភ្ញៀវកិត្តិយសដែលបានអញ្ជើញចូលរួមសូមឲ្យបានគ្រប់គ្រប់គ្នាគ្រប់គ្រប់ពេលគ្រប់វេលាតរៀងទៅកិច្ចចាប់ដើមក្នុងឱកាសនេះខ្ញុំបាទសូមកាន់អនុញ្ញាតគារវៈកិច្ចគោរពអស់លោកមេបាឧត្តមត្រកូលរៀមច្បងផងទាំងអស់ជាទីគោរពដោយប្រព័ន្ធហៈសម័យថ្ងៃនេះថ្ងៃសុខថ្ងៃជាវេលាល្អថ្ងៃនេះថ្ងៃសុខថ្ងៃជាវេលាបានថ្ងៃនេះថ្ងៃសុខថ្ងៃជាវេលាដ៏ឧត្តុងឧត្តមប្រមេត្តាប្របិតាខាងប្រុសបងប្អូនសាច់សាលហិតញាតិទាំងអស់អស់លោកបានដង្ហែបោកផោះភីបណ្ដាការជាចំនួនមានមនុស្សពាន់ស្លាពាន់ស្លាដកស្លាកន្សែងស្លាថងរងស្លាផ្លូវស្លាចែកចៅស្លាដណ្ដឹងស្លាប្រសពមុខព្រមទាំងផ្លែឈើនំចំណីគ្រប់មុខបងរេរៀបដាក់ពីលវែងឈៀងរៀងដល់លវែងច័ន្ទជ័យនៃគេហឋានលោកមេបាសម័យស្រីបង្កើតខាងស្រីហើយផោះភីបណ្ដាការចំនួនទាំងអស់នេះសូមជូនមកលោកលឹមតិចលីនិងលោកស្រីអឹងហុយលៀងមាតាបិតាខាងស្រីអំដីសូមការអនុញ្ញាតកិច្ចរៀបមង្គលការកូនប្រុសបណ្ឌិតលីគឹមលេងជាមួយកូនស្រីលោកមេបាកញ្ញាលឹមសុខឃៀងឱកាសវេលានាថ្ងៃនេះតែម្ដងដោយលោកមេបាខាងស្រីលោកសត្វតែមានវ័យចំណាស់ផងនោះក្រែងលោកអស់លោកមានបន្ទិលសង្ស័យថាតើភពភីបណ្ដាការចំនួនទាំងអស់មានឈ្មោះអ្វីខ្លះហើយជាពិសេសគ្រប់36មុខឬគ្រប់យ៉ាងណាពេលនេះខ្ញុំបាទសុំការអនុញ្ញាតពឹងពើដល់ដូតន្ត្រីប្រពៃណីទាំង5និងសុំចាត់តាំងជារបាំដើម្បីនឹងឡើងជ្រៀងរៀបរាប់ផ្លែឈើជូនលោកមេបាពិនិត្យសម្ដាប់ដូចតទៅទៀតសូមគោរពជើញនឹងសូមក្រាបប្រណិបាតសូមទិញជ្រាបជម្រាបដល់លោកមេបាអុកញ៉ាភិព្រះឧត្តមរៀមច្បងទុយធំផងទាំងប្រមាណសូមទិញជ្រាបបិទអីអ្នកមហាលោកពឹងបំណងខ្ញុំបាទទាំង4អ្នកនឹងឲ្យមកជ្រៀងរៀបរាប់ផ្លែឈើជូនលោកមេបាចឹងទេខ្ញុំបាទសូមជ្រៀងរៀបរាប់ជូនដូចតទៅជ័យអងជ័យសួងសួរសុកអងសុកពិធីរាប់ផ្លែឈើជូនលោកមេបាពិតជាមានសេរីសុខស្ដីមែនអងមែនបាទនេះជាបន្ទាល់
ខាងលោកអ្នកអាជ្ញាកណ្ដាលនឹងលើកជូនទៅលោកមេបាខាងប្រុសសិនបាទលើកជូនទៅគាត់ទៅទៀតបាទម្ដងមួយទៀតសុំម្ដងមួយបាទទទួលបាទម៉ាក់ទទួលសិនបាទអរគុណហើយម៉ាក់ប៉ាជូនទៅតឡងជូនទៅតឡងបាទអបាទត្រូវដៃម៉ាក់ទៀតបាទអរគុណហើយជូនទៅតឡងប៉ាដាក់ចុះចាស់ទៀតដាក់ចុះចាស់បាទនេះគ្រាន់តែជាតំណាងសិនទេទៀតបាទជាតំណាងទៅទៀតបាទលើកទាំងអស់ទៅទៀតលើកជូនទៅគាត់ទាំងអស់ទៅទៀតបាទអបាទអរគុណណាស់បាទអរគុណអញ្ជើញទទួលចាស់ទៀត
បាទអរគុណបាទអញ្ចឹងខ្ញុំបាទសូមការអនុញ្ញាតគោរពអញ្ជើញមេតាបិតាខាងស្រីលោកមេបាខាងស្រីមេតាពេញពិលពិនិត្យផោះភៀមបណ្ដាការចំនួនដែលមេតាបិតាខាងប្រុសលោកដង្ហែជូនសូមការអនុញ្ញាតកិច្ចរៀបមង្គលការកូនតើគ្រប់ចំនួនស័កសមការកូនស្រីលោករនៅទៀនសូមពិនិត្យមានប្រសាសន៍បាទលោកមេបាខាងស្រីមិនឲ្យទៀនបាទពេញពិលពិនិត្យផោះភៀមបណ្ដាការគ្រប់ចំនួនទេទៀនដែលមេតាបិតាខាងប្រុសលោកដង្ហែជូនបាទបាទអរគុណណាស់លោកថាគ្រប់ហើយគ្រប់បាទហើយទៀតណាអត់មានខ្វះទេទៀតណាបាទអរគុណណាស់បាទអញ្ចឹងបើលោកមេបាលោកមានប្រសាសន៍ថាផោះភៀមបណ្ដាការចំនួនទាំងអស់គ្រប់អស់ហើយប៉ុន្តែចេះជាទូទៅផ្លែឈើជាផ្នែកនេះលោកមេបាអាចនឹងបវលជូនទៅដល់លោកអ្នកអាជ្ញាកណ្ដាលបាទទាំងអស់ឬយ៉ាងណាឬក៏ទុកភេទជ្ជៈមួយវិញលោកមេបាសូមទៀតមានប្រសាសន៍បាទទុកភេទជ្ជៈតែផ្លែឈើនៅចំណីលោកបកគោលជូនទាំងអស់ទៀតណាអរគុណណាស់សូមអញ្ជើញចាស់ទៀតអរប្រគុណណាស់ទីណាយបាទសូមថ្លែងអំណរគុណហើយក៏សូមកោតសរសើរនឹងសន្តានចិត្តដ៏សប្បុរសរបស់លោកបេបាដោយលោកយល់ឃើញតែខ្ញុំទាំង4នាក់ប្រឹងឡើងបេះបលេះមានការនឿយហត់ក៏បងវាយផ្លែឈើមកជួយច្បាស់យបាទសូមប្រសិទ្ធិពរជ័យសេរីសុស្ដីដល់លោកបេបាប្រុសស្រីសូមទទួលបាននូវពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈបលៈបំៃឃ្លៀងឃ្លាតឡាយជ័យអងជ័យសួងសួងសុខអងសុខពិធីរាប់ផ្លែឈើជូនលោកបេបាពិតជាមានសេរីសុស្ដីមែនអងមែនបាននេះជាបន្ទាល់បាទអញ្ជើញតាមផ្លូវទឹកទេណានឹងបោះបោហោហៀហើយបាទថ្ងៃហ្នឹងអត់ឲ្យមានអីទៀតទេបាទភ្លៀងតើអីនៅសំដែងស្រឡះជូនលោកបេបាអូលឿនលងអេអូលឿនណាស់លងអោណាទូអូលឿនលងអេទូអូលឿនណាស់លងចុះចាក់ចុះចាក់កំពុងសំមាណាសូមទៀនសូមជ្រាបសូមជម្រាបលោកមេបាឧត្តមត្រកូលរៀបចបងផងទាំងអស់សូមទៀនជ្រាបសូមជ្រាបថាពិធីរៀបរាប់ផ្លែឈើចប់សពគ្រប់ដោយបរិបូរហើយពិធីត្រូវប្រពខាងក្រោយពេលនេះគឺព្រះនតិជើងដួងបលឹងដូនតាកងម៉ាទាំងសងខាងជើងសែបសោយផ្លែឈើនំចំណីថ្ងៃមង្គលចៅទៀនអុជបាទលៀបកមោដាក់ស្លាហោះមកឲ្យជួយពេចមនុស្សមានសិនបាទលោកមេបាមនុស្សឲ្យចាំពិសាទៀនសពបញ្ជាក់ថាមេបាទាំងសងខាងចាំពិសានេះទៅគឺសាសាច់សាឈាមឡងសាច់ឈាមតែមួយហើយទៀតបងអើយហើយបងបើកហើយលើកហັບបងមហារចៅមហាចៅមហាបែររកគ្នាទៀតកន្លងបដូរគ្នាសិនទៀតបដូរគ្នាសិនលើកជូនបាជើញបដូរដែរបាជើញទៀតបាជើញបាបដូរគ្នាដែរទៀតអឹមស្លាថងរងជើញបាត់ឲ្យតូចពិសាទៀតបាត់ឲ្យតូចជើញពិសាអត់ណាថាជូនលោកបាអរគុណណាស់
សូមសូមកបចកដៃចៅទៀតណាតែចៅទាំងពីរបានក៏គំពេញព្រះកិច្ចជួននោះសូមឲ្យចៅសំណាងស្រីលោកជួនមានតាបៃតាខាងប្រុងខាងស្រីសូមលោកប៉ាកាន់ដៃចៅសិនទៀតម៉ាក់ត្រូវដៃប៉ាទៀតម៉ាក់ត្រូវដៃប៉ាបាទចៅមើលទៅកាមេរ៉ាមួយសិនចៅស្អាតអរគុណអរចៅទទួលកាដូពីយាយតាហើយថ្វាយបង្គំ3ដងចៅអរគុណចៅសំណាងល្អសុខភាពល្អណាបញ្ញាឆ្លាតឆ្លេះវាងវៃចៅសំណាងក្រោកចាស់ចាប់ហើយចៅចាប់ហើយចៅក្រោកឡើងក្រោកទៅហូបបបរចាស់បិតាខាងប្រុសលោកដង្ហែមកទាំងប្រមាណសំជូនទៅខាងស្រីចាត់ចែងទាំងអស់រួមជាមួយកូនកំឡោះថ្ងៃនេះគឺជូនទៅលោកមេបាខាងស្រីដែរបាទអញ្ចឹងសូមកិច្ចមង្គលកូនតាពីនេះជោគនិងជ័យសិរីសុខស្ដីបាទគ្រប់ពេលវេលាលោកមេបាលើកដៃគោរពអរគុណគ្នាមួយសិនបាទអរគុណលើកជូនទៀតលើកជូនម៉ាក់ជូនម៉ាក់ប៉ាជូនប៉ាទៀតអរលើកមួយម្នាក់ទៀតគ្រូភ្លេងសំពៅថយម៉ាក់លើកខ្ពស់តិចទៀតញញឹមដាក់គ្នាផងទៀតតឡងបាទអត់ទទួលដាក់ទៅក្រោយទៀតអត់យកនំបត់ជូនទៅបាក់បាទនំសមបើសាប់បើហើយអើយញ៉ាំដាក់គ្នាតឡងបាទជឿទៀតចូលខាងមុខចាស់បាទលើកដៃអរគុណគ្នាតឡងបាទអរគុណណាស់ចិត្តដល់ពេលនេះមេដាបិតាខាងប្រុសលោកក៏បានលឹងជ័យជោគស្រីសុស្រីចម្រុងចម្រើនលៀបសក្តិបុណ្យស័ក្តិហេងកើតកើនចម្រើនដល់តឡងទាំងសងខាងកូនប្រុសស្រីទាំងពីរបងប្អូនភ្ញៀវកិត្តិយសដែលបានជើញចូលរួមបានគ្រប់គ្នាគ្រប់ពេលគ្រប់លៀបបានពិតប្រាកដមែនអងមែនមែនបានអ្វីបន្តបាទអរគុណណាស់ម៉ាក់ប៉ាទាំងពូនយាយតាម៉ាកុងអៃដាមលោកជំទាវលោកស្រីភ្ញៀវកិត្តិយស